រួមចំណែកយ៉ាងធំធេងក្នុងការកសាងធនធានមនុស្សនៅកម្ពុជានិងថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋនិងសប្បុរសជនទាំងអស់ដែលបានជួយគាំទ្រទាំងស្មារតីសន្តិភាពថវិកាតាមរយៈអង្គការរួមធុរិតដើម្បីរួមគ្នាកសាងបាននូវសមិទ្ធផលសម្រាប់ការអភិវឌ្ឍវិស័យអប់រំទាំងបរិមាណនិងគុណភាព លោកស្រីយុធានារីបានផ្ដំផ្ញើដល់សិស្សានុសិស្សទាំងអស់ត្រូវព្យាយាមសិក្សារៀនសូត្រនិងសិក្សាស្រាវជ្រាវពង្រឹកនៅចំណេះដឹងសមត្ថភាពឲ្យក្លាយទៅជាសិស្សពូកែនិងក្លាយទៅជាពលរដ្ឋដ៏ល្អផ្នែករដ្ឋបាលមូលដ្ឋាននៃគណៈកម្មាធិការប្រតិបត្តិខេត្តកំពង់ឆ្នាំងគាំទ្រដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP នៅថ្ងៃទី20ខែតុលាឆ្នាំ2010បានបើកវគ្គតម្រង់ទិសស្ដីពីទូនាទីភារកិច្ច និងរបៀបប្រព័ន្ធការងាររបស់រាជធានីខេត្តក្រុងស្រុកខណ្ឌដល់ក្រុមប្រឹក្សាខេត្តស្រុកមន្ត្រីសាលាខេត្តស្រុកនិងមន្ត្រីអង្គភាពជំនាញខេត្តកំពង់ឆ្នាំងលោកស្រីខៀវសុផាតប្រធានទីប្រឹក្សានៃគម្រោងកិច្ចអភិវឌ្ឍបែបប្រជាធិបតេយ្យថ្នាក់ក្រោមជាតិមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលនេះមានរយៈពេល2ថ្ងៃក្នុងគោលបំណងផ្ដល់ចំណេះដឹងឲ្យសិក្ខាកាមយល់ដឹងនូវចំណុច3សំខាន់គឺ ទស្សនៈទាននៃគំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនៅកម្ពុជារចនាសម្ព័ន្ធរដ្ឋបាលខេត្តទូនាទីភារកិច្ចនិងរបៀបប្រព័ន្ធការងាររបស់រដ្ឋបាលថ្នាក់ក្រោមជាតិលោកអ៊ុនសំអិលអភិបាលរងខេត្តកំពង់ឆ្នាំងបានចាត់ទុកវគ្គបណ្ដុះបណ្ដាលនេះសារៈសំខាន់ណាស់ក្នុងការជួយដល់ក្រុមប្រឹក្សាខេត្តក្រុងស្រុកឲ្យយល់ច្បាស់ពីគោលគំនិតនិងដំណើរការនៃការគ្រប់គ្រងរដ្ឋបាលថ្នាក់ក្រោមជាតិ ដើម្បីឆ្លើយតបចំទិសដៅទៅនឹងសេចក្តីត្រូវការអភិវឌ្ឍមូលដ្ឋានរបស់ប្រជាពលរដ្ឋលោកអុកតៃឡាប្រធានផ្នែករដ្ឋបាលមូលដ្ឋានខេត្តបានធ្វើបទបង្ហាញពីប្រធានបទចំនួន10សំខាន់ៗស្ដីពីទស្សនៈទាននៃគំណែទម្រង់វិមជ្ឈការនិងវិសាមជ្ឈការរចនាសម្ព័ន្ធរដ្ឋបាលថ្នាក់ក្រោមជាតិការងារទំនាក់ទំនងនិងការបង្ហាញខ្លឹមសារច្បាប់គ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌ Đại Thái Mã Bì, chi phá lật tập hòn nông mục kỳ, nâng chi nợ phá lật.